បើយើងប្រជែងនឹងអ្នកដតីគឺបានសេចក្តីថារត់ដេញតាមចិត្តអ្នកដតីនេះឯងដែលជារឿងរឿយរឿយនឿយហត់សោកសៅព្រោះដេញតាមមិនទាន់នឹងឯងបើនៅមើលថែចិត្តខ្លួនឯងគឺបានសេចក្តីថាឲ្យពេលវេលាឲ្យឱកាសដល់ខ្លួនឯងនៅមើលថែចិត្តខ្លួនឯងដោយសតិមិនមានខ្វាក់ចិត្តមិនក្បត់នឹងខ្លួនឯងឡើយក្នុងលោកមានរឿងសោកសៅថាអ្នកដតីក្បត់ចិត្តរត់ចោលខ្លួនទៅតាមអ្នកដតីប៉ុន្តែគួរពិចារណាខ្លួនឯងមើលចុះតើមានការស្មោះត្រង់នឹងខ្លួនឯងនៅមើលថែចិត្តខ្លួនឯងដែរឬទេមិនមានសេចក្តីសង្ឃឹមណាដែលនាំឲ្យយើងខកចិត្តនឹងការទុកខ្លាំងឲ្យដូចជាសេចក្តីសង្ឃឹមដែលថាអ្នកដតីនឹងធ្វើអ្វីអ្វីដូចចិត្តយើងចង់នោះឡើយមនុស្សល្អឲ្យសុខសែបគប់ដោយធម៌មនុស្សដែលមិនល្អក៏ការសិក្សាសប្បុរសបណ្ឌិតឲ្យចិត្តជ្រះថ្លាជន់ពីលឫស្យាឲ្យការស្លុតចិត្តរឿងខ្លះត្រូវចិត្តឲ្យគិតធ្វើល្អរឿងខ្លះវឹកវោឲ្យរោធัวពិតរស់ដោយបញ្ញាសិក្សាជីវិតលទ្ធផលស្ងប់ចិត្តជីវិតខ្លឹមសារសិក្សាបរមត្តអត់សັດបុគ្គលត្រូវចូលឲ្យដល់ឋានៈបរិញ្ញាត្រូវចាំជីវិតពិតជាសាលាសម្រាប់សិក្សាគ្មានការប្រកាន់រឿងខ្លះនឹកទៅកាត់ចិត្តជ្រះថ្លាក៏ខំរក្សាការនឹកនោះទៅពុទ្ធានុសតិចិត្តស្ងប់កប់ជ្រៅនេះឯងជាផ្លូវដែលទៅម្នាក់ឯងមនុស្សយើងមានកម្មប្រចាំទីតីទាំងអតិអាស្រ័យដតីផ្សេងគ្នាណាមួយសង្ខារអនិច្ចាគ្រប់គ្រាទើបត្រូវភាវនាការពារដួងចិត្តមើលចុះផលកម្មប្រចាំក្នុងភពជាមនុស្សមិនគ្រប់សរីរាកាចុះបើកម្មពីជាអមនុស្សាគូអនិច្ចាសង្ខារធោជាក្មេងមិនដឹងខំប្រឹងពីអធិកម្មពីវេរាចាប់ជាសង្សារអ្នកមានសិលហើយនៅឡើយវិបស្សនាកំណត់សង្ខារសិក្សាបរមត្តបើជួបតែរឿងដែលចិត្តគិតមិនបានជួបចិត្តពិតខ្វល់ខ្វាយបើបានជួបចិត្តពិតសប្បាយដួងចិត្តឃ្លាតឆ្ងាយដូចដួងច័ន្ទដួងច័ន្ទបំភ្លឺភពផែនដីតែមិនអាល័យនៃសំខាន់ចិត្តបានទូមានគ្មានប្រកាន់រឿងរយរឿងពន់ដូចអាកាសក្រាន់តែគិតយល់បានដល់សុខ